របៀបខ្ញុំឆុងកាហ្វេនៅផ្ទះដំបូងគឺដាក់K Coffee មកពីជប៉ុន3ស្លាបព្រាកន្លះដោយសារខ្ញុំចង់ឲ្យវាដិតល្អបន្ទាប់មកបន្ថែម oat milk ប្រហែលសល់ល្មមមួយកាហ្វេរួចមកក៏លុកវាធ្វើម៉េចឲ្យកាហ្វេហ្នឹងអាលេងមួយតកកអឺ no មិនមែនតកកអីអាលេងមួយទឹកដោះគោឲ្យអស់សពគ្រប់អញ្ចឹងប៉ុណ្ណឹងខ្ញុំគិតថាកាហ្វេរបស់យើងទលាយចូលមួយទឹកដោះគោហើយបន្ទាប់គឺ add ទឹកដោះគោខាប់បើចង់ផ្អែមខ្លាំងដាក់ទឹកដោះគោខាប់ច្រើនបើចង់ផ្អែមល្មមដាក់ទឹកដោះគោខាប់តិចអញ្ចឹងអានេះពីពីពីស្លាបព្រាកន្លះរៀងផ្អែមបន្តិចបើសិនជាដាក់តែពីពីរស្លាបព្រាគឺល្មមបន្ទាប់មកយកកូរវាបន្ថែមទៀតដើម្បីឲ្យទឹកដោះគោខាប់ហើយនឹងកាហ្វេហើយនឹង oat milk ហ្នឹងវាចូលគ្នាបានល្អសព្វល្អណាប៉ុណ្ណឹងខ្ញុំគិតថា OK ហើយកន្លុកប៉ុណ្ណឹងនេះ crema ឡើងឡើងហើយអឺតបមកដាក់ទៅកកទឹកកករបស់យើងទឹកកកធ្វើនៅផ្ទះប៉ុណ្ណឹង OK បន្ទាប់មក add oat milk បន្ថែមទៀតអឺកូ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 វាតបមកកូវាឲ្យសព្វគ្រប់មួយទឹកកភ្លក់អូឆ្ងាញ់ណាស់បងបងឆ្ងាញ់មែនតើហើយឡើងឡើង creamy ហ្មងណាខ្ញុំវាលើអីដែលខ្ញុំរំពឹងទុកទៀត។